الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد، السلام عليكم ورحمة الله وبركاته. قال رسول الله صلى الله عليه وسلم: إن الحلال بين وإن الحرام بين، وبينهما أمور مشتبهات لا يعلمهن كثير من الناس، فمن اتقى الشبهات استبرأ لدينه وإرضه، ومن وقع في الشبهات وقع في الحرام. متفق عليه. Rasulullah sallallahu alaihi wasallam bani prasatha pat prakarna praka halal ke chbas loh praka halal ke chbas loh ke praka tang lai na da khmien phoh tang ham khot ampi quran rư ampi sunnah rư ampi ijma rư ampi qiyas wa innal haram bayyinun hai praka haram ko mien lakana chbas loh dai ke praka tang lai na dal mien phoh tang ham khot ampi quran rư ampi sunnah rư ampi ijma rư ampi qiyas ហើយ រសូលឡោះ បានបញ្ជាក់ប្រាប់ទៀតថា وَبَيْنَهُمَا أُمُورٌ مُشْتَبِهَاتٌ لَا يَعْلَمُهُنَّ كَثِيرٌ مِنَ النَّاسِ ហើយនៅចន្លោះរវាងប្រការទាំងពីរ មានន័យថារវាងប្រការហាឡាល និងប្រការហារ៉ាម មានកិច្ចការជាច្រើនដែលមានលក្ខណៈមិនច្បាស់លាស់ ដែលមនុស្សជាច្រើន គឺមិនដឹងអំពីវានោះទេ មនុស្សជាច្រើន មិនដឹងអំពីហុគមរបស់វានោះទេ មានន័យថាមានមនុស្សមួយចំនួនតូច ដែលជាអ្នកដែលមានចំណេះដឹងជ្រៅជ្រះ ជាអ្នកដែលមានចំណេះដឹងពិតប្រាកដ đang ông pi hộ công tại tàu nâng praka subhani rasulullah ba mạch prapiet tha faman ittaqa subuhati istabra'a li dinihi wa irdihi wa man waqa'a fi subuhati waqa'a fil harami minita bakulna hai da kot ka pi khluon ông pi praka subha praka da min lakana man chbas loh da kot man đang hộ công nu kư kot nang min savatthaphiep tại tàu nâng sasana hai nang kittiyo roba kot hai bakulna hai da kot da thak khluon tại knong praka subha គាត់បណ្ដោយខ្លួនឲ្យធ្លាក់ទៅក្នុងប្រការសុបហានោះគឺគាត់នឹងធ្លាក់ទៅក្នុងប្រការហារ៉ាមមិនខាន ហាឌីសនេះជាហាឌីស សហីហ៍ដែលរាយការណ៍ដោយ ឥមាម អល់បូខារី ហើយនិង ឥមាម មូស្លីម រ៉ាហ៊ីម៉ាហ៊ុមុល្លោះ យោងតាមអត្ថន័យនេះ ហាឌីស បញ្ជាក់ប្រាប់ថាប្រការហាឡាល គឺមានលក្ខណៈច្បាស់លាស់ ធម្មតា ក្រៅពីអ៊ីបាដាត អ្វីៗដែល អល់ឡោះ សម្រាប់បង្កើតមក គឺហាឡាលសម្រាប់យើង លើកលែងតែមានភស្តុតាងដល់ អល់ឡោះ សុបហានុ តាឡា ហាមគាត់ ហើយប្រការហារ៉ាម ក៏មានលក្ខណៈច្បាស់លាស់ ដែរ ប៉ុន្តែមានប្រការមួយចំនួនស្ថិតនៅក្នុងលក្ខណៈសុបហាប្រការដែលមានលក្ខណៈមិនច្បាស់លាស់ដែលមនុស្សជាច្រើនគឺមិនដឹងអំពីហុគមរបស់វានោះទេ ប៉ុន្តែមានមនុស្សមួយចំនួនតូចដែលគេដឹងអំពីហុគមរបស់វាគឺអ្នកដែលមានចំណេះដឹងជ្រៅជ្រះ ហើយដូច្នេះនៅពេលដែលមានបញ្ហាតទៅនឹង ហុគមគឺចាំបាច់ត្រូវតែវល់ត្រឡប់ទៅរកអ្នកដែលមានចំណេះដឹងជ្រៅជ្រះអ្នកដែលមានចំណេះដឹងពិតប្រាកដ ហើយនៅក្នុងដំណាក់កាលដែលមិនដឹងអំពីហុគមនោះ គឺនៅក្នុងសាសនាអ៊ីស្លាមជំរុញឲ្យយើងបោះបង់ចោលវាព្រោះនៅក្នុងអរិយរសូលឡោះបានបញ្ជាក់ប្រាប់ថាបើមនុស្សតកស៊ុបហាតអ៊ីស្តាប្រាអលីឌីនហ៊ីវអ៊ីរឌីមានន័យថាបុគ្គលណាហើយដែលការពារខ្លួនអំពីប្រការសុបហាមិនមកដោយខ្លួននៅត្រាក់ទៅក្នុងប្រការសុបហានោះគាត់នឹងមានសុវត្ថិភាពនៅក្នុងសាសនានិងកិត្តិយសរបស់គាត់ប៉ុន្តែអ្នកដែលបណ្ដោយខ្លួនទៅក្នុងប្រការសុបហាធ្វើប្រហែសនឹងមានស្រាលជាមួយប្រការសុបហានោះគាត់